ហ្នឹងហើយគឺឆ្ងាញ់មែនទែនចា៎ហ្នឹងហើយសួស្តីបងប្អូនហើយនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបស្លសម្លប្រហាត្រីអាំងចា៎ឥឡូវគ្រឿងផ្សំនេះយើងមានដូចជាត្រីអាំងយើងលាយជាមួយនឹងកំពឹសយើងមានគល់ស្លឹកគ្រៃបន្តិចរំដេងរមៀតម្ទេសក្រៀមខ្ទឹមក្រហមខ្ទឹមសស្លឹកក្រូចសើចខ្ទឹមសស្អំសណ្ដែកគួរផ្លែម្ទេសខ្ទីនៅក្នុងជ្រុំស្លឹកអំបាសនឹងឥឡូវនឹងយើងចាប់ដើមធ្វើគ្រឿងវាសិនគឺយើងបុកគ្រឿងវាបន្តិចយើងដាក់គល់ស្លឹកគ្រៃដេងរមៀតខ្ទឹមសខ្ទឹមក្រហមបន្ទាប់មកគឺយើងដាក់ប្រហុកយើងដាក់ស្លឹកក្រូចសើចបុកចូលពេលគឺយើងកាត់វាចេញហ្នឹងហើយពេលដែលយើងកាត់ព្រួយវាហើយយើងលាងទឹកវាសម្អាតដល់ព្រួយហ្នឹងហើយឥឡូវទឹករបស់យើងបានពេញហើយយើងដាក់ទឹកត្រីបន្តិចបន្ទាប់មកគឺយើងដាក់អំបិលបន្តិចទៀតហើយគឺយើងដាក់គ្រឿងដែលយើងបុកចូលបន្ទាប់មកគឺយើងដាក់កំពឹសយើងដាក់ត្រីហើយវាចូលជាតិជាមួយនឹងគ្រឿងរបស់យើងយើងដាក់ស្លឹកក្រូចសើចយើងដាក់ស្ករសមួយកូនស្លាបព្រាបាយ
ប៊ីចេងបន្តិចយើងដាក់ម្សៅការីមកយើងដាក់សណ្ដែកគួរដាក់សាប់រនោមហើយនឹងម្ទេសយើងដាក់ទីយើងដាក់ស្លឹកកបាងាយងាយហើយលឿនពីឆ្ងាញ់ទៀតនឹងហើយបន្តមកគឺយើងដាក់វាពុះបន្តិចទៅបន្លែរបស់យើងនឹងហើយបន្តមកចុងក្រោយគឺយើងដាក់ស្អំយើងស្លបុកជាមួយនឹងត្រីហើយយើងដាក់ថែមជាមួយនឹងកាពិសម្លប្រហើររបស់យើងហ្នឹងពុះហើយឥឡូវឆ្អិនហើយយើងអាចបាត់បានអ្នកបងនេះយើងដាក់មកពុះបានហើយកុំឲ្យរួយបន្លែគឺយើងស្លខាប់អញ្ចឹងយើងអាចបាត់វាដាក់ដូចនេះឆ្ងាញ់ដំណងឆ្ងាញ់អង្គនេះមួយនឹងម្ទេសអាចសាប់ទៅបងប្អូនអរនឹងឯងសម្លប្រហើរភិកច្រើនគឺហូបប្រទេឆ្ងាញ់បងប្អូន
ហ្នឹងហើយគឺឆាញ់មែនទែនសម្រាប់ម្លប្រហាររបស់យើងនេះបងប្អូនអាចសាកល្បងធ្វើចឹងគឺឆាញ់មែនទែនឬយើងធ្វើបែបហ្នឹងគឺវាងាយស្រួលលឿនតែម្ដងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំសូមបងប្អូនជួយ Subscribe នៅ Channel របស់នាងខ្ញុំផងហើយ Complete ចុចលុបកណ្ដាលបងប្អូននឹងទទួលបានមុនគេនៅវីដេអូដែលនាងខ្ញុំផុសទៅចាអរគុណច្រើនបាយបាយ